ដងថតតែអាឡានដែលគេរៀបហើយចាឥឡូវនេះអត់ទេតន់ដែលយើងថតវីដេអូហើយហើយឡានកំពុងតែឈោជើងចាំតែរៀបចំគ្រឿងហ៎បងចង់មើលអត់ចាទៅតែលាងទឹកគេហៅថាលាងសាប៊ូលាងអីយើងធម្មតាយកមកសម្អាតណាបងចង់មើលនេះស្តុកថ្មីណាមកគ្រឿងនេះតួវែងចា2012សម្រាប់បងមុនតែគាត់ត្រូវការយកទៅដឹករបស់ធំធំវែងវែងអីឥឡូវខ្ញុំ highlight តិចតិចជូនបងមើលទៅចាក្នុងនេះគឺជាប្រភេទឡានដែលយើងចាទៅលាងសម្អាតបងមើលសាច់ម៉ាស៊ីនបានចាសាច់ម៉ាស៊ីនសាច់ខ្ចៅខ្យងសនំបងអត់មានលាងទៅប្រើមេប្រើអីទេគឺប្រើជាមួយសាប៊ូយើងធម្មតាបំផុតចាអញ្ចឹងបងមើលបានអេតាមកតោះ admin បង្ហាញរូបរាងមកជុំទៅអញ្ចឹងមកគឺនេះតួវែងអញ្ចឹងបងត្រូវការដឹករបស់ធំធំយ៉ាត្រូវការដឹកអីវ៉ាន់បានច្រើនបងមើលបានបងណាស៊ីអីនេះចាធ្នេអីស៊ីនៅសំណុំស៊ីនទាំងអស់តែម្ដងបងចាទៅតែរៀបចំហើយក្តៅក្តៅចាប់សបកកង់ថ្មីដូរឲ្យបងណាយ៉ាន់ស៊ីនវង17ចាឥឡូវមើលមកជុំហើយអស់ខ្ញុំទៅបង្ហាញសាក់ស៊ីគ្រឿងក្រុមជូនបងបន្តិចចាមកគ្រឿងនេះថ្មីណាអត់និយាយលេងទេបងណានិយាយមែនតែនហ្មងនេះអូយច្រឡាញ់សសវឺវឺមកបងមើលគ្រឿងក្រុមចាតែមសាក់ស៊ីអីនៅថ្មីជ្រើងបងចាខាងក្រុមសាក់ស៊ីអីហ្នឹងគេហៅថានៅម្សៅទាំងអស់ហ่าបងអញ្ចឹងបងដែលស្រឡាញ់វឺវឺមកដោយសារឡានស្អាតយើងអត់រៀបចំអីយូរទេចាខាងក្នុងនេះខ្ញុំសម្អាតរួចរាល់ហើយអញ្ចឹងខ្ញុំចាប់គេហៅកម្រាក់បាត់កម្រាក់អីអញ្ចឹងអាចនិយាយបានថាយើងតែមួយថ្ងៃពីរថ្ងៃទៀតទេរៀបចំចាពុកស្ងួតចាប់ភ្លឹបភ្លឹបចាឈរដាក់លក់បានទេទេអញ្ចឹងមួយគ្រឿងនេះ2012ចាកុង2ប្រភេទ sport បងមានហើយថងវែងអញ្ចឹងបងស្រឡាញ់សចារងចាំពណ៌សយូរហើយចាវឺវឺឡើងមិនទាន់មានស្តុកបងណាហើយវីដេអូនេះខ្ញុំនឹងចេញមួយសារទៀតនៅពេលដែលរូបរាងយើងសម្អាតជាក់ស្ដែងចាប់ពុកចាប់ក្អីរៀបចំដាក់កាមេរ៉ាជើងរួចរាល់ហើយមួយទៀតបើសិនជាបងណាខ្លះចង់មើលអញ្ចឹងហើយឆ្លៀតបើថាមកដល់ទីតាំងក៏បានដែរបងមើលផ្ទាល់ហ្មងចាដោះបាត់ដោយឲ្យមើលហ្មងអញ្ចឹងកុំភ្លេចណាចង់បានឡានស្រំស្រំចាឡានស្អាតអញ្ចឹងកុំភ្លេចដល់ HR 7 ពីដើមអរគុណច្រើន។